យើងប៉ះតែកដៅទីទៀតទៅវាឃើញដូចវេទមន្តមួយដែលធ្វើឲ្យអេក្រង់របស់បងប្អូនបើកចេញអញ្ចឹងអរគុណបងប្រុសនៅខាងអឺខាងប្រទេសមានជ័យអឺបងបានផ្ញើទូរស័ព្ទ14 Pro Max ដែលមានបញ្ហាបែកពណ៌មកអញ្ចឹងយើងដាក់ទៅបើកអញ្ចឹងសម្រាប់បញ្ហា14 Pro Max នេះអឺខ្ញុំសាកសួរគាត់ទៅគាត់ប្រាប់ថាទូរស័ព្ទហ្នឹងគឺប្រើសុកសុកមានបញ្ហាបែកពណ៌បែបហ្នឹងអញ្ចឹងសម្រាប់ការជួសជុលគឺបើសិនជាប្រើសុកសុកបែកពណ៌អញ្ចឹងទេការជួសជុលគឺស្រួលអឺលឿនហើយនឹងប្រើប្រាស់បានយូរកុំឲ្យតែពាក្យច្រើនបងប្អូនប្រើមានបញ្ហាចូលទឹកនឹងបានពិបាកជួសជុលហើយការប្រើប្រាស់ក៏រៀងពិបាកប្រើប្រាស់ដែរតោះទៅមើលការជួសជុលទាំងអស់គ្នានេះបងប្អូនអរគ្នាបន្ទាប់ពីយើងបានកោះអេក្រង់ហើយគឺយើងមក check មើលក្នុងទូរស័ព្ទរបស់គាត់គឺស្អាតមែនតែនគឺប្រភេទប្រភេទសនំស៊ីនដែលអត់តន់ធ្លាប់គាស់ទេអញ្ចឹងសំបីតែដីមកគ្រាប់គាត់មានដែរអញ្ចឹងសម្រាប់ការជួសជុលយើងគឺយើងព្យាយាមធ្វើម៉េចដើម្បីឲ្យម៉ាស៊ីនរបស់គាត់គឺនៅស្អាតដដែលនេះបងប្អូនអរគ្នាអញ្ចឹងឥឡូវយើងបានរៀបចំហើយហើយអញ្ចឹងអេក្រង់ហ្នឹងគ្រាន់តែយើងប៉ះតែកដៅទីទៀតទៅវាឃើញដូចវេទមន្តមួយដែលធ្វើឲ្យអេក្រង់របស់បងប្អូនបើកចេញអញ្ចឹងនេះ អញ្ចឹងនេះដូចបងប្អូនបានឃើញអញ្ចឹងអឺទូរស័ព្ទហ្នឹងចេញហើយតែគ្រាន់តែដោយសារតែទូរស័ព្ទរបស់បងប្រុសហ្នឹងគាត់មានឯកសារសំខាន់អញ្ចឹងយើងអត់យកលេខកូដរបស់គាត់ទេគឺបាញ់ព្រោះដោយសារបញ្ហាបែបនេះគឺយើងធ្វើទូទៅហើយអញ្ចឹងអត់តម្រូវយកលេខកូដទៀតទេនេះដូចបងប្អូនឃើញអញ្ចឹងអញ្ចឹងឥឡូវអេក្រង់ហ្នឹងចេញធម្មតានឹងថាច់អាចចុចថាច់ដើរបានធម្មតាអញ្ចឹងយើងទៅបើកពលឺទាំងអស់គ្នាសិនមក បន្ទាប់ពីជួសជុលហើយបងប្អូនអាចមើលបាននេះអឺសម្រាប់ទូរស័ព្ទនេះគឺឥឡូវគឺស្អាតភ្លឹងដូចដើមតែម្ដងដូចបងប្អូនឃើញអញ្ចឹងពីដំបូងមកមិនគឺទៅវិញគឺស្អាតដូចដើមហើយតកតងនឹងកន្លែង lens ការពារកាមេរ៉ានេះគឺពេលដែលយើងបកមកគឺស្អាតមែនទែនអញ្ចឹងភាគច្រើនបើសិនជាខាងខ្ញុំភាគច្រើនខ្ញុំដាក់ប្រភេទថង់សម្រាប់ការពារកាមេរ៉ាហ្នឹងធ្វើឲ្យកាមេរ៉ារបស់បងប្អូនគឺមើលទៅស្អាតភ្លឹងដដែលគឺអត់មានប៉ះពាល់ចូលដីចូលអីទេ អញ្ចឹងបន្ទាប់ពីយើងតម្លាក់តម្លាក់អេក្រង់ចូលហើយនេះបងប្អូននេះពេលដែលតម្លាក់ពេលដែលតម្លាក់ហើយញើអេក្រង់កាមេរ៉ាហ្នឹងគឺស្អាតភ្លឹងហ្មងបងប្អូនអរគ្នាគឺអត់មានដីចូលមកគ្រាប់ទេអញ្ចឹងហើយធ្វើឲ្យសម្រាប់ទូរស័ព្ទមួយនេះគឺនៅសនំដដែលមានន័យថាបងប្អូនមើលពីខាងក្រៅមកគឺអត់ដឹងថាទូរស័ព្ទហ្នឹងធ្លាប់ជួសជុលទេអរគុណច្រើនបើសិនបងប្អូនមានបញ្ហាទូរស័ព្ទអាច comment ឬក៏ call សួរបាន bye bye.